ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើនំប៉ាវស្នូលត្រាវចាឥឡូវនេះគឺយើងនាំគ្នាមកមើលគ្រឿងផ្សំទាំងអស់គ្នានេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើស្នូលត្រាវហើយនេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើសម្បកនំប៉ាវឥឡូវនេះគឺយើងនាំគ្នាមកចាប់ផ្ដើមធ្វើទាំងអស់គ្នាជាដំបូងគឺយើងត្រូវយកមើមត្រាវនឹងមកចិតសម្បកចេញឲ្យអស់ចិតសម្បករួចហើយគឺយើងត្រូវយកវាទៅលាងទឹកចេញឲ្យស្អាតបន្ទាប់មកកាត់វាជាបន្ទះស្ដើងៗនិងកាត់វាជាដុំខ្លីៗមើមត្រាវរបស់យើងគឺបានត្រៀមរួចរាល់ហើយបរិមាណមើមត្រាវនៅពេលដែលចិតសម្បកស្អាតរួចរាល់បែបនេះគឺមានចំនួន28អោនឬក៏800ក្រាមជំហានបន្ទាប់គឺយើងត្រូវយកមើមត្រាវនេះទៅស្ងោរឲ្យឆ្អិនចំពោះបរិមាណទឹកគឺយើងត្រូវចាក់រហូតដល់មើមត្រាវនោះអាចលិចបានដើម្បីស្ងោរត្រាវនេះគឺយើងត្រូវប្រើភ្លើងមធ្យមបងប្អូនទាំងអស់គ្នាត្រូវដាក់មើមត្រាវនេះស្ងោររយៈពេល20នាទីឬមួយក៏រហូតដល់វានឹងឆ្អិនបានល្អ20នាទីក្រោយមកគឺត្រាវរបស់យើងគឺបានឆ្អិនហើយបងប្អូនអាចសាកល្បងដោយយកដុំត្រាវហ្នឹងមកចុចមើលប្រសិនបើវាផុយបែបនេះគឺបានន័យថាវាឆ្អិនហើយចំពោះទឹកត្រាវដែលនៅសល់គឺបងប្អូនកុំចាក់ចោលគឺបងប្អូនត្រូវយកទឹកនោះមកប្រើនៅពេលដែលយើងយកមើមត្រាវហ្នឹងទៅក្រឡុកឲ្យម៉ត់អញ្ចឹងទឹកមើមត្រាវដែលយើងបានមកពីស្ងោរត្រាវហ្នឹងគឺយើងយកចំនួន1ខាប់1/4ឬក៏300មីលីលីត្ររួចហើយគឺយើងត្រូវយកដុំត្រាវដែលយើងបានស្ងោរឆ្អិនរួចហ្នឹងមកក្រឡុកដោយលាយជាមួយនឹងទឹកដែលយើងបានយកពីទឹកស្ងោរនោះគឺយើងត្រូវក្រឡុកមើមត្រាវនោះរហូតដល់សាច់របស់វាម៉ត់បែបនេះត្រាវរបស់យើងគឺបានក្រឡុករួចរាល់ហើយពេលនេះគឺយើងអាចយកវាមកកូរនៅលើភ្លើងបានចាក់សាច់ត្រាវចូលក្នុងខ្ទះរួចហើយគឺយើងត្រូវដាក់ស្ករសចំនួន11ស្លាបព្រាបាយឬក៏165ក្រាមអំបិល1ស្លាបព្រាកាហ្វេរួចហើយគឺបងប្អូនត្រូវកូរសាច់ត្រាវនៅលើភ្លើងតិចៗហ្នឹងឲ្យជាប់ដៃនៅពេលដែលស្ករនិងអំបិលបានរលាយនៅក្នុងសាច់ត្រាវនឹងហើយពេលនេះគឺបងប្អូនអាចដាក់ទឹកវ៉ានីឡាចំនួន1ស្លាបព្រាកាហ្វេរួចហើយគឺត្រូវបន្តកូរទៀតគឺយើងត្រូវកូរសាច់ត្រាវនោះរហូតដល់វាដាច់ទឹកអស់នៅពេលដែលសាច់ត្រាវរបស់យើងបានខាស់ទឹកប្រហែលជា80%ហើយពេលនេះគឺបងប្អូនអាចដាក់ប្រេងឆាចំនួន2ស្លាបព្រាបាយចូលទៅរួចត្រូវបន្តកូរវារហូតដល់វាលែងជាប់ខ្ទះហើយនឹងដាច់ទឹកអស់នៅពេលនេះស្នូលត្រាវរបស់យើងគឺបានដាច់ទឹកមែនតែនហើយដូច្នេះគឺបងប្អូនត្រូវពន្លត់ភ្លើងរួចទុកឲ្យវាត្រជាក់សិនប្រសិនបើបងប្អូនមានពេលវេលាគ្រប់គ្រាន់គឺបងប្អូនអាចយកស្នូលនោះទៅដាក់ក្លាសេក្នុងទូទឹកកកឲ្យបានមួយយប់ទើបវាងាយស្រួលក្នុងការយកវាមកលុញជារាងមូលបែបនេះចំពោះខ្ញុំគឺខ្ញុំបានយកស្នូលនេះទៅដាក់ក្លាសេក្នុងទូទឹកកកត្រឹមតែ1ម៉ោងប៉ុណ្ណោះចាអញ្ចឹងចំពោះទំហំរបស់ស្នូលនេះគឺបងប្អូនអាចធ្វើតូចឬធំទៅតាមចំណូលចិត្តបាននៅពេលណាដែលបងប្អូនលុញស្នូលរួចរាល់ហើយគឺបងប្អូនត្រូវយកវាទៅដាក់នៅក្នុងទូទឹកកកវិញ
ចាឥឡូវនេះគឺយើងនាំគ្នាមកចាប់ផ្ដើមធ្វើសម្បកនំប៉ាវវិញម្ដងជាដំបូងគឺត្រូវចាក់មេនំប៉័ងចំនួន1ស្លាបព្រាកាហ្វេកន្លះចូលទៅក្នុងទឹកដោះគោស្រស់ចំនួន2/3 ខាប់ឬក៏180មីលីលីត្ររួចហើយគឺជាស្ករសចំនួន1ស្លាបព្រាបាយកូរគ្រឿងផ្សំឲ្យវាចូលគ្នាបន្តិចបន្ទាប់មកគឺត្រូវផ្អាប់វាទុករយៈពេល5នាទីឥឡូវនេះគឺយើងនាំគ្នាមកលាយគ្រឿងស្ងួតវិញម្ដងជាដំបូងគឺយើងត្រូវចាក់ស្ករសចំនួន3ស្លាបព្រាបាយចូលទៅក្នុងម្សៅមីចំនួន260ក្រាមឬក៏1ខាប់កន្លះម្សៅ baking powder ចំនួន1ស្លាបព្រាកាហ្វេអំបិលកន្លះស្លាបព្រាកាហ្វេរួចត្រូវកូរគ្រឿងស្ងួតទាំងអស់នោះឲ្យចូលគ្នាបានសព្វល្អកូរគ្រឿងស្ងួតចូលគ្នាបានសព្វហើយពេលនេះគឺយើងអាចយកទឹកមេនំប៉័ងនឹងចាក់ចូលទៅហើយត្រូវច្របល់ចូលគ្នាឲ្យសព្វបន្ទាប់មកគឺត្រូវចាក់ប្រេងឆាចំនួន1ស្លាបព្រាបាយរួចហើយត្រូវញីនឹងច្របល់ម្សៅរហូតដល់វាក្លាយទៅជាដុំស្អិតគឺយើងត្រូវញីម្សៅនេះរយៈពេល10នាទីនៅពេលនេះដុំម្សៅរបស់យើងគឺបានញីរួចរាល់ហើយជំហានបន្ទាប់គឺយើងត្រូវយកថង់ប្លាស្ទិកឬក៏ក្រណាត់មកគ្របវាឲ្យជិតរួចយកវាទៅដាក់នៅកន្លែងដែលមានកម្ដៅអ៊ុនៗនិងផ្អាប់វាទុករយៈពេល1ម៉ោង1ម៉ោងក្រោយមកម្សៅរបស់យើងគឺបានឡើងធំមែនទែនឥឡូវនេះគឺយើងត្រូវយកម្សៅបន្តិចមករោយនៅលើក្តារបន្ទាប់មកគឺយើងត្រូវយកដុំម្សៅរបស់យើងនឹងមកញីរយៈពេល2នាទីដើម្បីឲ្យវាចេញខ្យល់អស់ប្រសិនបើដុំម្សៅនោះវាធំពេកបងប្អូនអាចកាត់វាជា2ឬក៏ជា3ដុំរួចត្រូវយកដុំម្សៅម្ដងមួយដុំមកញីវាឲ្យវាចេញខ្យល់អស់រយៈពេល2នាទីចំណែកឯម្សៅដែលនៅសល់គឺបងប្អូនត្រូវយកក្រណាត់គ្របវាសិនដើម្បីកុំឲ្យវាស្ងួតញីគ្រប់2នាទីហើយគឺបងប្អូនត្រូវកាត់វាជាដុំតូចៗកាត់ដុំម្សៅជាតូចៗរួចហើយគឺយើងត្រូវយកដុំឈើមករុញនៅលើវាដើម្បីឲ្យវាក្លាយទៅជាបន្ទះស្ដើងប្រសិនបើបងប្អូនមិនចូលចិត្តសាច់នំប៉ាវដែលក្រាស់ពេកទេគឺបងប្អូនត្រូវលុញម្សៅឲ្យវាស្ដើងបន្តិចតែប្រសិនបើយើងធ្វើបែបហ្នឹងវាអាចធ្វើឲ្យនំរបស់យើងមិនបានខ្ពស់ល្អចំពោះខ្ញុំមិនចូលចិត្តសម្បកនំប៉ាវក្រាស់នោះទេដូច្នេះគឺខ្ញុំត្រូវលុញម្សៅឲ្យវានៅសល់កម្រាស់ប្រហែលប៉ុណ្នេះចាអញ្ចឹងចំពោះដុំម្សៅដែលយើងបានលុញជាបន្ទះស្ដើងរួចហើយបងប្អូនត្រូវតែគ្របវាដើម្បីកុំឲ្យវាស្ងួតនៅពេលនេះគឺយើងអាចចាប់ផ្ដើមធ្វើការវេចខ្ចប់បានហើយជាដំបូងគឺយើងត្រូវយកដុំម្សៅមួយបន្ទះមករួចហើយដាក់ស្នូលចំកណ្ដាលបន្ទាប់មកគឺត្រូវខ្ចប់វាដូចដែលបានបង្ហាញនៅក្នុងវីដេអូនេះអញ្ចឹងនៅពេលដែលខ្ចប់ជិតហើយបងប្អូនត្រូវក្របួចមាត់វាឲ្យជិតប្រសិនបើកន្លែងផ្ចិតមុខនោះវាស្ងួតពេកបងប្អូនអាចប្រើទឹកបន្តិចមកលាបដើម្បីឲ្យម្សៅអាចខាំជាប់គ្នាបានរួចហើយត្រូវបង្វិលវានៅលើក្តារបែបនេះដើម្បីឲ្យវាចេញរាងមូលបានស្អាតបន្ទាប់មកគឺត្រូវប្រើក្រដាសសម្រាប់ចំហុយនំនឹងមកទ្រាប់ពីក្រោមចានៅពេលនេះនំរបស់យើងគឺបានត្រៀមរួចរាល់ហើយជំហានបន្ទាប់គឺយើងត្រូវដាំទឹកឲ្យវាពុះរួចហើយគឺយើងត្រូវពន្លត់ភ្លើងវិញដើម្បីយកនំប៉ាវនោះទៅផ្ងំនៅលើទឹកក្តៅនឹងរយៈពេល5នាទី5នាទីក្រោយមកគឺយើងត្រូវបើកភ្លើងវិញរួចហើយត្រូវដាក់នំប៉ាវនោះចំហុយរយៈពេល15នាទី
15នាទីក្រោយមកនំប៉ាវរបស់យើងគឺបានឆ្អិនហើយបងប្អូនគឺអាចពន្លត់ភ្លើងបានក៏ប៉ុន្តែបងប្អូនកុំអាតន់លើកវាចេញបងប្អូនត្រូវទុកវានៅក្នុងនោះរយៈពេល5នាទីបន្ថែមទៀតដើម្បីឲ្យសាច់នំប៉ាវរបស់យើងទន់បានល្អចានៅពេលនេះនំប៉ាវរបស់យើងគឺធ្វើបានរួចរាល់ហើយអញ្ចឹងក៏សូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានយោបល់អ្វីគឺអាចសរសេរជា comment នៅខាងក្រោមវីដេអូបានជាចុងក្រោយក៏សូមឲ្យបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងហើយកុំភ្លេច subscribe នៅក្នុង YouTube Channel របស់ខ្ញុំដែលមានឈ្មោះថា Soma Fun និងសូមជួយ like និង follow Facebook page ទាំងពីរផងដែរហើយចាំជួបគ្នានៅក្នុងវីដេអូបន្តទៀតអរគុណជម្រាបលា